ចម្រើនពរញាតិញោមជីវិតបរិស័ទនៅក្នុងគណៈវិលេតគ្រាកាសនេះខ្ញុំព្រះករណាអាត្មាភាពនឹងបានឱកាសដើម្បីនឹងលើកយកនៅពិធីបុណ្យភ្ជុំបិណ្ឌក៏ដូចជាបុណ្យកាន់បិណ្ឌដែលពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់បានប្រារព្ធធ្វើនៅកម្មវិធីបុណ្យកាន់បិណ្ឌគឺដែលជាប្រពៃណីនៃខ្មែរយើងគ្រប់វត្តគ្រប់អារាមនៅព្រះរាជាណាចក្រកម្ពុជាតែងតែប្រារព្ធធ្វើនៅពិធីបុណ្យកាន់បិណ្ឌនឹងឲ្យគ្រប់វត្តគ្រប់អារាមមានព្រះសង្ឃចម្រើននៅព្រះបរិត្តហើយនៅក្នុងថ្ងៃនេះផងដែរព្រះសង្ឃវត្តនៃគ្រូតវ័នកុលតឹងក៏កំពុងតែនិមន្តទៅចម្រើននៅព្រះបរិត្តប្រទានសិលហើយក៏ដូចជាសំដែងនៅព្រះធម៌សំដែងនៅព្រះធម៌នៅវត្តនៃគ្រូតវ័នកុលតឹងញាតិញោមពុទ្ធបរិស័ទគឺមានសកម្មភាពសំដែងនៅព្រះធម៌ហើយនៅក្នុងការសម្ដែងនៅព្រះធម៌គឺជាមានជារៀងរាល់កម្មវិធីបុណ្យកាន់បិណ្ឌហ្នឹងគឺរយៈពេល15ថ្ងៃប៉ុ15ថ្ងៃហ្នឹងគឺថានឹងមានការសម្ដែងនៅព្រះធម៌រហូតហ្នឹងហើយ15ថ្ងៃញាតិញោមពុទ្ធបរិស័ទគឺសម្ដែងនៅព្រះធម៌រហូតហ្នឹងហើយគឺមានព្រះសង្ឃដាក់វេនពេលព្រឹកពេលល្ងាចពេលព្រឹកពេលល្ងាចពេលល្ងាចពេលព្រឹកហ្នឹងគឺជាសកម្មភាពដែលព្រះសង្ឃលោកសម្ដែងនៅព្រះធម៌អានេះនៅវត្តនៃគ្រូតវ័នកុលតឹងហើយពុទ្ធបរិស័ទដែលនៅក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលក៏គាត់តែងតែប្រារព្ធធ្វើនៅពិធីបុណ្យនេះឯងមិនមែនថាតែវត្តនៃគ្រូតវ័នកុលតឹងទេជាប្រពៃណីជាទំនៀមទម្លាប់ដែលពុទ្ធបរិស័ទយើងបានបំពេញនៅសេចក្តីល្អគឺពួកគាត់តែងតែប្រារព្ធធ្វើនៅពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌហើយទិដ្ឋភាពដែលព្រះសង្ឃកំពុងតែនិមន្តទៅនេះមាននិមន្តជាជួរញាតិញោមពុទ្ធបរិស័ទគឺថាលោកនិមន្តទៅជាជួរហ្នឹងហើយហើយយើងបានឃើញទិដ្ឋភាពនៅព្រះចេតិយក៏ដូចជាសកម្មភាពដែលព្រះសង្ឃនិមន្តទៅគួរឲ្យជ្រះថ្លាញាតិញោមពុទ្ធបរិស័ទបានឃើញសកម្មភាពទាំងអស់ហ្នឹងហើយយើងក៏កើតនៅសេចក្តីជ្រះថ្លាដែលមាននៅព្រះសង្ឃច្រើនព្រះអង្គហើយមើលទៅជាជួរគួរឲ្យយើងជ្រះថ្លានឹកឃើញដល់ព្រះសង្ឃនឹងកាលពីសម័យពុទ្ធកាលក៏ដូចជាសង្ឃសម័យឥឡូវមិនទាន់បាត់ទៅណាទេនឹងហើយព្រះធម៌ក៏មិនទាន់បាត់ទៅណាដែរហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បរិនិព្វានទៅក៏ពិតមែនក៏ប៉ុន្តែបន្សល់នៅព្រះធម៌និងព្រះសង្ឃនឹងហើយយើងអាចឃើញបាននៅទល់សប្តាហ៍ថ្ងៃអញ្ចឹងពុទ្ធបរិស័ទបានឃើញសកម្មភាពទាំងអស់នឹងហើយយើងក៏នឹកសេចក្តីជ្រះថ្លាទៅដល់ព្រះសង្ឃបងហ្នឹងគឺជាទិដ្ឋភាពនៅក្នុងប្រលានប្រជេដីព្រះពោធិព្រឹកហ្នឹងហើយគួរឲ្យជ្រះថ្លាបងហ្នឹងហើយមានកម្មវិធីនមស្ការសមាទានសិលចម្រើនព្រះបរិត្តសម្ដែងពធូជារៀងរាល់ល្ងាចក៏ដូចជាព្រឹកហ្នឹងហើយហើយពុទ្ធបរិស័ទបងប្អូនយើងក៏មាននៅសេចក្តីជ្រះថ្លាគោរពប្រតិបត្តិទៅតាមប្រវេណីនៃព្រះពុទ្ធសាសនាក៏ដូចជាតាមចាស់បរមរានមក
ដែលលោកតែងតែដឹកនាំឲ្យពុទ្ធបរិស័ទទាំងអស់គ្នាមាននៅសេចក្តីជ្រះថ្លាពេញចិត្តក្នុងការសាងបុណ្យកុសលហ្នឹងគឺថាជាការល្អតែម្ដងអញ្ចឹងការសន្សំបុណ្យការធ្វើនៅសេចក្តីល្អនឹងព្រះលោកលើកមកថាជាហេតុនាំឲ្យបានដល់នៅសេចក្តីសុខសេចក្តីចម្រើនហើយការធ្វើបុណ្យកុសលនេះមានគោលដៅដល់សំខាន់គឺយើងឧទ្ទិសដល់ពពួកញាតិដែលបានធ្វើមរណកាលទៅកាន់លោកខាងមុខដែលយើងបានធ្វើបុណ្យកាន់បិណ្ឌហ្នឹងដល់ឃើញថាពពួកញាតិដែលបានធ្វើមរណកាលទៅកាន់លោកខាងមុខហ្នឹងគឺយើងអត់ដឹងថាគាត់ទៅកើតជាអ្វីទេនឹងកំណើតក្នុងអត្តភាពនៃពួកគាត់បានកើតហ្នឹងនឹងឯប្រក្តីដែលលោកតែងតែនិមន្តទៅក្នុងការចម្រើននៅប្រព្រឹត្តក៏ដូចជាការសម្ដែងពធូអញ្ចឹងពុទ្ធបរិស័ទទាំងអស់ក៏បីសន្សំនៅបុណ្យកុសលឲ្យបានច្រើនដែលជាហេតុនាំមកនៅសេចក្តីសុខព្រោះព្រះលោកលើកឲ្យថាការសន្សំបុណ្យរំលែងបាននៅសេចក្តីសុខអញ្ចឹងឲ្យពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ប៉ុណ្ណេះនឹងឲ្យគ្រប់វត្តគ្រប់អារាមយើងទៅបុណ្យកុំភ្លេចបងជាពិសេសបងប្អូនប្រុសស្រីពេលដែលទៅមានចង្ហាន់មានអីចឹងយើងទៅឲ្យបានល្អយកទៅប្រគេនព្រះសង្ឃហើយគុំបញ្ញាពេកបងយើងត្រូវថ្វាយបង្គំព្រះសង្ឃហើយប្រគេនចង្ហាន់ឲ្យល្អបន្ទាប់មកយើងរៀនឧទ្ទិសទានណាកុំអាលឿនពេកនឹងឲ្យបញ្ញាប់នឹងទៅទៀតនឹងយើងអត់បានឧទ្ទិសទានទេចឹងយើងត្រូវរៀនឧទ្ទិសទានដោយពាក្យថាទីទាំងវោទានណងញាតិណងហន្តសុគិតាហន្តញាតិយោទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយបានដល់នៅសេចក្តីសុខចុះប៉ុណ្ណឹងក៏បានដែរប៉ុណ្ណាហ្នឹងហើយយើងក៏មិនចេះយើងចាំលោកអាចារ្យដឹកនាំដឹកនាំឧទ្ទិសទានតទៅបងហ្នឹងគឺជាកិច្ចដ៏សំខាន់សម្រាប់យើងអញ្ចឹងគឺធម្មកណាត្មាភាពក្រាន់តែលើកយកមកប៉ុណ្ណឹងទេហើយក៏សូមផ្ដាំដល់ពុទ្ធបរិស័ទទាំងអស់យើងជាពុទ្ធបរិស័ទក៏បីរសារនៅលើគោលការណ៍ទាំង3ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសពបាបសៈអកករណងមិនឲ្យធ្វើបាបទាំងពួងកុសលសោប្រសម្បទាក៏បុសលធ្វើសេចក្តីល្អហ្នឹងឲ្យបានច្រើនគឺបុណ្យកុសលហ្នឹងប្រចាំជីវិតហើយដល់ពេលចំណុចទី3លោកលើកមកថាសច្ចតប្រយោទ្យតប៉ុណ្ណឹងចម្រះចិត្តឲ្យស្អាតខោរផងទាំង3នេះឯងដែលជាពាក្យព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គដូច្នេះយើងគោរពប្រតិបត្តិឲ្យប្រព្រឹត្តល្អទាំងបុណ្យកុសលទាំងបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌឬក៏ធ្វើអ្វីដែលជាសេចក្តីល្អហ្នឹងក៏បីធ្វើឲ្យបានច្រើនហើយចម្រះចិត្តបាបចិត្តអកុសលដែលមាននៅក្នុងសន្តានហ្នឹងឲ្យអស់ហើយយើងចម្រះចិត្តមិនទិលហើយយើងធ្វើសេចក្តីល្អក៏បាននៅសេចក្តីល្អច្រើនអញ្ចឹងខ្ញុំកណាត់អាត្មាភាពសូមបញ្ចប់ប៉ុណ្ណឹងក៏ប៉ុន្តែមុននឹងបញ្ចប់ក៏សូមពុំម៉ែប្រមូលពូកដំកងកាមហាកុសលទាំងអស់ដែលកើតចេញពីធម្មទានឬក៏សេចក្តីល្អផ្សេងផ្សេងប្រគេនដល់ប្រកាសនាគុណម្ចាស់និងពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់សូមពុទ្ធបរិស័ទបានសេចក្តីសុខសេចក្តីចម្រើនហើយធ្វើដំណើរទៅកាន់វត្តអារាមធ្វើសេចក្តីល្អផ្សេងផ្សេងក៏សូមបានសេចក្តីសុខគ្រប់គ្នាគ្រប់ព្រះអង្គដែរអញ្ចឹងសូមអនុមោទនា